តោះរមអីតោះរមអីតោះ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 ទៅរមអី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 ថ្ងៃនេះទៅរមជាមួយខ្ញុំទេតោះយើងទៅរួមក្នុងវងនឹងគេតោះបើអ្នកទំនេរតោះទៅយើងរៀបចំខ្លួនតោះឲ្យលឿនថ្ងៃនេះទៅរួមជាមួយខ្ញុំទេតោះរួមតោះរួមរួមទល់គឺតោះរួមតោះរួមធ្វើមុខគឺតោះរួមតោះរួមមិនខ្លាចឈឺសត្វពេលទៅរួមហើយមិនលឺឃើញគេពេលរួមលះហេតុខោអ្នកខ្លះហួញតាមជើងខោហួយហើយមួយថ្ងៃមិនញ៉ាំមកចារមអីតរមអីតរមដើមបីឆ្លងខាងថ្មីតរមឲ្យយឺតសរសៃតរមតនយើងនេះថ្មីវៃតែចង់ស្រួលស្លៀកខោស្រីអ្នកខ្លះលួចមើលតែស្រីស្រីគាត់មួយឡាំងប៉ោសរសៃគិតដល់ណាណៃអូអ្នកខ្លះរងវិតែកោចោលខ្លះរមបត់ស្រួយមួយជើងខោខ្លះរមបន្ទន់ជួងខោសំចែខ្លះរងខាច់តែចង់ចែខ្លះរមបត់អីក៏គាត់ចែចែទាំងប្រុសចែទាំងស្រីរីមិចខ្មែរសងបត់ប្រវៃណៃសុខសម័យយុវវ័យហើយដែរតរមតរមរមទុកតោះរាំតោះរាំគឺមុខគឺតោះរាំតោះរាំមិនខ្លាចឈឺសត្វពេលទៅរាំហើយមិនលឺឃើញគេពេលរាំលះហេតុខោអ្នកខ្លះហួញតាមជើងខោហួយហើយមួយថ្ងៃមិនញ៉ាំមក